Buddhists gather at temple at dusk, where they make merry, share flowers, incense, and lit candles. បាទសូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទហើយសូមអរគុណច្រើនសម្រាប់ការគាំទ្រសិក្សាមេរៀនភាសាអង់គ្លេសជាមួយនឹងក្លឹបភាសារបស់យើងបាទជាពិសេសគឺអរគុណសម្រាប់ការជួយ Subscribe YouTube Channel ជួយ Like ជួយ Share វីដេអូពី Facebook Page របស់យើងបាទហើយសម្រាប់បងប្អូនដែលទៅឃើញវីដេអូមេរៀនរបស់យើងថ្មីបាទសូមកុំភ្លេចជួយ Like ជួយ Share ផងដើម្បីចែករំលែកដល់អ្នកដទៃដែលអត់ទាន់បានឃើញទៅឃើញថ្មីដូចយើងដែរហើយមួយទៀតសូមកុំភ្លេចចូលទៅជួយ Subscribe YouTube Channel ម្នាក់មួយហើយចុចរូបកណ្ដឹងផងទៅដើម្បីទទួលបានវីដេអូមេរៀនថ្មីពីក្លឹបភាសារបស់យើងបន្តទៅទៀតផងដែរបាទអូខេអរគុណច្រើនទាំងអស់គ្នាបាទពីក្លឹបភាសាថ្ងៃនេះបាទនៅក្នុងការរៀនបកប្រែអត្ថបទភាសាអង់គ្លេសហ្នឹងគឺយើងមានប្រធានបទមួយដែលគួរដល់ការសិក្សាទាំងអស់គ្នាបាទគឺថ្ងៃបុណ្យមាឃបូជាដោយសារតែបុណ្យមាឃបូជាហ្នឹងជិតដល់ហើយនៅក្នុងប្រទេសកម្ពុជាយើងក៏ធ្វើនៅប្រទេសផ្សេងដូចជាប្រទេសថៃប្រទេសឡាវប្រទេសភូមាដែលនៅជិតយើងហ្នឹងក៏ធ្វើដូចគ្នាគឺប្រទេសកាន់ពុទ្ធសាសនាបានន័យថាជាបុណ្យបែបពុទ្ធសាសនាហើយដោយសារតែយើងរៀនភាសាអង់គ្លេសអញ្ចឹងទៅក៏យើងគួរតែចេះពាក្យខ្លះដែលជាភាសាអង់គ្លេសតាក់ទងទៅនឹងបុណ្យមាឃបូជានឹងផងដែរព្រោះវាជារឿងសកលមួយជួនកាលយើងត្រូវការអានអត្ថបទព័ត៌មានឬក៏យើងចង់ដឹងជាលក្ខណៈអន្តរជាតិអញ្ចឹងទៅបាទអូខេភាសាអង់គ្លេសគឺគេនិយាយបែបនេះបាទ Magha Puja Day បាទ celebration បានន័យថាការប្រារព្ធ celebration នេះគឺការប្រារព្ធកម្មវិធីបុណ្យបែបជាពិធីបុណ្យនៃមួយពិធីបុណ្យជាតិពិធីបុណ្យសាសនាអញ្ចឹងទៅបាទហើយ Magha Puja Day នេះគឺជាពាក្យដែលគេប្រើតាមបែបស្តង់ដាបាលីស្តង់ដាភាសាបាលីគឺមាឃបូជាហ្នឹងឯងបាទក៏តែក៏របៀបនៃការសរសេរគឺរៀងខុសពីយើងបន្តិចអញ្ចឹងថ្ងៃបុណ្យមាឃបូជាហ្នឹងគឺជារឿងរ៉ាវដែលជាប់តាក់ទងនឹងព្រះពុទ្ធខ្ញុំមានព្រះពុទ្ធរូបដាក់អញ្ចឹងទៅហើយមានរូបផ្កាឈូកបាទផ្កាឈូកនេះគឺជាផ្កាតំណាងដល់ការបូជាចំពោះពុទ្ធអញ្ចឹងទៅបាទអូខេអញ្ចឹងយើងចូលទៅស្វែងយល់អំពីបុណ្យមាឃបូជាទាំងអស់គ្នាជាភាសាខ្មែរផងជាភាសាអង់គ្លេសផងហើយជាការចែករំលែកចំណេះដឹងក៏ដូចជារៀនភាសាអង់គ្លេសទៅជាមួយគ្នាហ្នឹងបាទអូខេ Magha Puja is also known as the full moon day. It is a Buddhist festival that is celebrated by Buddhists in various nations. បាទទាំងអស់ហ្នឹងជាភាសាខ្មែរមកមាឃបូជាត្រូវបានគេស្គាល់ថាជាថ្ងៃពេញបរមីផងដែរវាជាពិធីបុណ្យពុទ្ធសាសនាដែលត្រូវបានប្រារព្ធធ្វើឡើងដោយពុទ្ធបរិស័ទក្នុងប្រជាជាតិជាច្រើនបាទក្នុងប្រជាជាតិជាច្រើនអូខេអញ្ចឹងយើងមានពាក្យច្រើនត្រូវសិក្សាក៏ប៉ុន្តែយើងសិក្សាតែពាក្យដែល highlight សិនបានហើយបាទអូខេ full moon day បានន័យថាថ្ងៃពេញបរមីគឺថ្ងៃដែលប្រច័នពេញវង្សបាទថ្ងៃប្រច័នពេញវង្សគេថាថ្ងៃពេញបរមីហើយមួយទៀត Buddhist festival បានន័យថាពិធីបុណ្យពុទ្ធសាសនា Buddhist ហ្នឹងតាមពិតទៅធម្មតាជាគុណនាមប្រែថានៃពុទ្ធសាសនាតែបើដូចកន្លែងនេះ Buddhist គេដាក់ S មកជាពហុវចនៈជានាមវិញប្រែថាពុទ្ធបរិស័ទនេះកន្លែងនេះពុទ្ធបរិស័ទនេះជាពាក្យតែមួយទេក៏ប៉ុន្តែអាចប្រើបានជានាមផងជាគុណនាមផងបាទអូខេមួយទៀត celebrated បានន័យថាត្រូវបានប្រារព្ធឡើងមក celebrate នេះគឺប្រារព្ធធ្វើឡើងជាការធ្វើកម្មវិធីមានការជួបជុំគ្នាមានការបូជាអីជាដើមបាទអញ្ចឹង celebrate បាទអូខេនេះគឺជាសេចក្តីផ្ដើមហើយយើងបន្តទៅទៀតទៅ on the third lunar month to commemorate four good things that happened in their history about 2500 years ago បាទនៅក្នុងខែទី3ចន្ទគតិដើម្បីរំលឹកដល់រឿងល្អ4យ៉ាងដែលបានកើតឡើងក្នុងប្រវត្តិសាស្ត្ររបស់ពួកគេប្រហែលជា2500ឆ្នាំមុនបាទប្រវត្តិសាស្ត្ររបស់ពួកគេក្នុងទីនេះគឺប្រវត្តិសាស្ត្ររបស់ពុទ្ធសាសនារបស់អ្នកកាន់ពុទ្ធសាសនាបាទអូខេអញ្ចឹងពាក្យដែលយើងសិក្សាគឺ third lunar month បានន័យថាខែទី3ចន្ទគតិខែទី3នេះយើងរាប់ទៅគឺខែមាឃបាទខែមិគសេបោះមាឃអញ្ចឹងមាឃនេះជាខែទី3នៅក្នុង lunar month នៅក្នុងប្រតិទិនចន្ទគតិបាទចន្ទគតិគឺគេរាប់តាមដំណើរប្រច័នបាទហើយមានប្រច័នពេញវង្សមានប្រច័នបាត់បង់ទៅវិញអញ្ចឹងអាហ្នឹងគឺយើងហៅអញ្ចឹងបាទអញ្ចឹងក្នុងខែទី3គឺខែមាឃហ្នឹងបាទខែទី3ចន្ទគតិហ្នឹងគឺ third lunar month ហើយមួយទៀត four good things បានន័យថារឿងល្អ4យ៉ាង
មូលហេតុដែលនាំឲ្យមានកម្មវិធីបុណ្យហ្នឹងគឺមានរឿងល្អកើតឡើង4យ៉ាងនៅក្នុងប្រវត្តិសាស្ត្របាទរបស់ពុទ្ធសាសនាហ្នឹងគឺ2500ឆ្នាំមុនថា2500 years ago មានថា2500ឆ្នាំមុនហ្នឹងគឺមានរឿងល្អហ្នឹងកើតឡើងបាទអូខេយើងចូលទៅបន្តទៀត The main reasons why this festival celebrated include that around 1,250 Buddhist monks met spontaneously without any prior planning ហេតុចម្បងដែលពិធីនេះមូលហេតុចម្បងដែលពិធីនេះទៅបានប្រារព្ធឡើងរួមមានប្រសង់ប្រមាណ1250រូបបានមកជួបជុំព្រមគ្នាដោយមិនមានការណាត់គ្នាជាមុនឬថាដោយមិនមានគម្រោងក្រុងទុកជាមុនទេអូខេពាក្យដែលយើងសិក្សាគឺ main reasons បានន័យថាមូលហេតុចម្បងហេតុផលសំខាន់ក៏បានបាទ main reasons បាទមួយទៀត include ប្រែថារួមមានបានន័យថាគេដៅជាចំណុចបានន័យជាអល់ប្រាប់ថាមានប៉ុណ្ណេះមានអីខ្លះអូខេខ្មែរយើងហៅថារួមមានបាទហើយមួយទៀត around 1,250 Buddhist monks បានន័យថាប្រសង់ប្រមាណជា1250បាទគិតពីចំនួនប្រសង់គឺ1250អញ្ចឹងព្រះសង្ឃនេះគេហៅថា Buddhist monks បានន័យថាប្រសង់ពុទ្ធសាសនាហើយ around នេះប្រែថាប្រមាណគឺប្រហែលជាបានន័យថាការគណនាចំនួនអូខេ without any prior planning បានន័យថាដោយមិនមានការក្រងទុកជាមុនដោយមិនមានការណាត់គ្នាជាមុនក៏បានបាទបានន័យថាប្រសង់1250អង្គមកជួបជុំអត់មានបានណាត់គ្នាទេបានន័យថាមុនមកដើម្បីថ្វាយអង្គមព្រះក៏ជួបជុំគ្នានៅថ្ងៃហ្នឹងបាទនឹងជារឿងល្អទី1បាទអូខេ The 1,250 Buddhists were enlightened monks. Every one of them was ordained personally by the Buddha បាទអូខេព្រះសង្ឃទាំង1250អង្គនោះសុទ្ធតែជាព្រះអរហន្តបាទនេះបាទ Buddhist គឺ Buddhist monk បាទន័យថា the 1,250 Buddhist ហ្នឹងគឺថា Buddhist monk គឺព្រះសង្ឃទាំង1250អង្គហ្នឹង enlightened បាទន័យថាបានត្រាស់ដឹងយើងថាជាព្រះអរហន្តហើយត្រាស់ដឹងជាព្រះអរហន្តហើយត្រាស់ដឹងដូចពុទ្ធដែរហើយជាសាវករបស់ពុទ្ធក៏តែត្រាស់ដឹងដូចពុទ្ធដែរបាទអូខេមួយទៀត every one of them was ordained personally by the Buddha បាទអូខេពាក្យ was ordained personally ត្រូវបានបំពោះផ្ទាល់បានន័យថាពុទ្ធជាអ្នកធ្វើឲ្យព្រះសង្ឃនឹងបួសកើតជាព្រះសង្ឃដោយខ្លួនឯងអត់ដោយព្រះសង្ឃយើងសម័យឥឡូវអត់មានពុទ្ធណាមកបំពោះទេគឺព្រះសង្ឃចាស់បំពោះព្រះសង្ឃពួកក្មេងៗបន្តក៏ប៉ុន្តែនៅសម័យព្រះព្រះសង្ឃមានព្រះសង្ឃបំពោះព្រះសង្ឃបន្តក៏មានដែរក៏ប៉ុន្តែសម្រាប់ព្រះសង្ឃ1250អង្គនេះគឺពុទ្ធបំពោះខ្លួនឯងហើយមកថ្វាយអង្គមពុទ្ធខ្លួនឯងអត់មានបួសតគ្នាពីព្រះសង្ឃទេព្រោះនៅក្នុងវិន័យព្រះសង្ឃអាចបំពោះព្រះសង្ឃបន្តគ្នាបានក៏ប៉ុន្តែសម្រាប់ព្រះសង្ឃ1250អង្គនេះគឺជាហេតុអស្ចារ្យព្រះសង្ឃទាំងអស់នេះគឺពុទ្ធជាអ្នកបំពោះମାନେពុទ្ធធ្វើឲ្យកើតជាព្រះសង្ឃបាទអូខេបន្តទៅទៀត all this happened on full moon the first in March which is the month of Magha បាទរឿងទាំងអស់នេះបានកើតឡើងនៅថ្ងៃព្រះច័ន្ទពេញវង្សជាលើកដំបូងក្នុងខែមិញបាទអូខេអញ្ចឹង all this happened on the full moon មានន័យថារឿងទាំងអស់នេះបានកើតឡើងនៅថ្ងៃព្រះច័ន្ទពេញវង្សបាទនេះជាសាច់រឿងឬថារឿងល្អដែលកើតឡើង4យ៉ាងនៅក្នុងសម័យព្រះហើយក្រោយពីការជួបជុំទៅមានការស្ថាបនាតែងតាំង2អង្គជាធំជាងគេបានន័យថាជាសេនាដៃស្ដាំដៃឆ្វេងរបស់ពុទ្ធអញ្ចឹងទៅហើយក៏មានការសម្ដែងធម៌ដែលជាគោលរបស់ពុទ្ធសាសនាព្រះអង្គសម្ដែងថាត្រូវវាចាកការធ្វើបាបព្យាយាមធ្វើអំពើល្អហើយនឹងធ្វើម៉េចធ្វើចិត្តរបស់ខ្លួនឲ្យបរិសុទ្ធស្អាតជ្រះថ្លាអញ្ចឹងទៅបាទអានឹងជាគោលនៅក្នុងថ្ងៃជួបជុំនឹងបាទអូខេបន្តទៀត In some instances the Magha Puja day is also referred to as fourfold assembly day because of the four things that happened ជាឧទាហរណ៍មួយចំនួនទៀតគឺថ្ងៃមាឃបូជាក៏ត្រូវបានសម្ដៅយកថ្ងៃប្រជុំប្រកបដោយអង្គ4ផងដែរដោយសារតែរឿងទាំង4នោះបានកើតឡើងគេហៅថាថ្ងៃប្រជុំប្រកបដោយអង្គ4បាទអូខេអញ្ចឹង instances មានន័យថាឧទាហរណ៍ឬក៏ជាតកតាងអញ្ចឹងទៅ
fourfold assembly day បានន័យថ្ងៃប្រជុំប្រកបដោយអង្គ4 fourfold នេះបានន័យថា4បានន័យថា4ចំណែកឬក៏4ក្រុមអញ្ចឹងទៅអានេះយើងថាអង្គ4អញ្ចឹងទៅបាទអូខេអញ្ចឹងនេះគឺជាពាក្យបន្ថែមនៅក្នុងទីនេះអូខេបន្តទៀតយើងសិក្សាបន្ថែមThe initial large Buddhist gathering were held only a few months after Buddhist enlightenment. The second one came after 45 years on the 3 months prior to Buddha's death. ការជួបជុំពុទ្ធបរិស័ទទ្រង់ទ្រាយធំជាលើកដំបូងត្រូវបានធ្វើឡើងត្រឹមតែ3ខែក្រោយការត្រាស់ដឹងរបស់ព្រះពុទ្ធហើយការជួបជុំលើកទី2កើតឡើង45ឆ្នាំក្រោយគឺ3ខែមុនព្រះពុទ្ធចូលនិព្វានបាទអញ្ចឹងរឿងការជួបជុំគ្នាទ្រង់ទ្រាយធំមានតែ2ដងទេបាទទី1គឺពេលហ្នឹងហើយក្រោយទៀតគឺ45ឆ្នាំក្រោយបាទអូខេ Buddhist gathering បានន័យថាការជួបជុំពុទ្ធបរិស័ទគឺការជួបជុំប្រមូលផ្ដុំប្រសង់ទាំងអស់ដែលប៊ូសនៅក្នុងសម័យពុទ្ធសាសនាពុទ្ធនៅហ្នឹងមកជួបជុំគ្នាបាទអូខេមួយទៀត Buddhist enlightenment បានន័យថាការត្រាស់ដឹងរបស់ព្រះពុទ្ធបាទការត្រាស់ដឹងរបស់ពុទ្ធ Buddhist enlightenment ហ្នឹងឬក៏ Buddha's enlightenment ក៏បានអូខេ after 45 years បានន័យថា45ឆ្នាំក្រោយបាទនៅរឿងដែលកើតឡើងម្ដងទៀតហើយមួយទៀត3 months prior to បានន័យថា3ខែមុនបាទ3 months 3ខែ prior to បានន័យថាមុនរឿងអ្វីមួយទៀតកើតឡើងបាទអូខេ3ខែមុនOkay, the recent Magha Puja day happened a time when Buddha called his disciple Ananda and informed him that he is going to die after a period of 3 months. បាទឥឡូវនេះ he ដូរផងខ្ញុំខុសអត់បានកែត្រូវបាទអូខេមេបូជាដែលទៅលើកឡើងនេះបានកើតឡើងនៅពេលដែលព្រះពុទ្ធហៅសាវករបស់ទ្រង់គឺព្រះអានន្ទហើយប្រាប់លោកថាព្រះអង្គនឹងបរិនិព្វានក្រោយរយៈពេល3ខែនេះគឺជារឿងបន្តមកទៀតបាទរឿងបន្តថា45ឆ្នាំក្រោយហ្នឹងគឺrecent মানেថ្មីដែលទៅនឹងកើតឡើងমানেរឿងលើកនិយាយក្រោយតែការជួបជុំគ្នាទ្រង់ទ្រាយធំបាទអូខេ his disciple Ananda បានន័យថាសាវក disciple សាវករបស់ព្រះអង្គគឺព្រះអានន្ទបាទ Ananda ហ្នឹងគឺព្រះអានន្ទអ្នកដែលនៅចិត្តបម្រើព្រះអង្គជាប់រហូតមកបាទ die after a period of 3 months បានន័យថាបរិនិព្វានឬក៏អស់អាយុឬក៏ស្លាប់ក៏បាននៅក្រោយរយៈពេល3ខែតែចំពោះព្រះពុទ្ធយើងប្រើពាក្យថាបរិនិព្វានបាទជារឿងសម្រាប់ពុទ្ធហើយតើយើងសិក្សាបានយើងយល់ពីពាក្យថាបរិនិព្វាននេះមានន័យថាម៉េចតែបើយើងអត់សិក្សាទេយើងគ្រាន់តែដឹងថាពាក្យបរិនិព្វាននេះគេប្រើសម្រាប់ការអស់អាយុរបស់ពុទ្ធបាទអូខេបរិនិព្វានក្រោយ3ខែទៀត Therefore the festival is used to commemorate important teachings of the Buddha ដូច្នេះហើយពិធីនេះត្រូវបានប្រើដើម្បីរំលឹកដល់ការបង្រៀនដ៏សំខាន់របស់ពុទ្ធតកតងទៅនឹងរឿងការបង្រៀនបានន័យថាធម៌ឬក៏ធម៌ទេសនារបស់ពុទ្ធហ្នឹងចំណុចសំខាន់ដូចខ្ញុំលើកឡើងអញ្ចឹងគឺតកតងរឿងព្រះអង្គឲ្យជៀសវាងការធ្វើអំពើអាក្រក់ព្យាយាមធ្វើអំពើល្អឲ្យបានច្រើនហើយនឹងធ្វើម៉េចឲ្យចិត្តរបស់ខ្លួនហ្នឹងថ្លាស្អាតកុំឲ្យសៅមងអញ្ចឹងទៅដើម្បីឲ្យរីកចម្រើនតែរឿងអំពើល្អបាទអូខេពាក្យ commemorate បានន័យថារំលឹកដល់ហើយ Buddha គឺព្រះពុទ្ធបាទ Buddha គឺព្រះពុទ្ធ Buddhist គឺពុទ្ធបរិស័ទបាទអូខេ commemorate and Buddha អូខេបន្តទៅទៀត Buddhists gather at temple at dusk where they make merry share flowers incense and lit candles បាទអូខេនេះគឺជារឿងរ៉ាវនៃការជួបជុំរបស់ពុទ្ធបរិស័ទជួបជុំគ្នានៅវត្តអារាមនៅពេលព្រលប់ជាកន្លែងដែលពួកគេធ្វើសេចក្តីរីករាយសេចក្តីជ្រះថ្លាក៏បានបូជាផ្កាគ្រឿងក្រអូបនិងអុជទៀនអានេះជារឿងធម្មតាដែលយើងតែងឃើញអ្នកកាន់ពុទ្ធសាសនាគាត់ធ្វើអញ្ចឹងបាទ gather at temple at dusk បានន័យថាជួបជុំគ្នានៅវត្តអារាមនៅពេលព្រលប់បាទ dusk នេះគឺពេលព្រលប់អញ្ចឹងពេលព្រលប់ងឹតមកគាត់ជួបជុំគ្នានៅសាលានៅវត្តនៅជុំវិញវិហារអញ្ចឹងទៅតែគាត់ជួបជុំធ្វើអីនេះបាទ make merry បានន័យថាធ្វើសេចក្តីរីករាយបានន័យធ្វើសេចក្តីជ្រះថ្លាធ្វើឲ្យសប្បាយចិត្តនៅក្នុងការបូជាហ្នឹងហើយមួយទៀត share flowers គឺបូជាផ្កាឬក៏ចែករំលែកផ្កាក៏បានហើយ incense គឺគ្រឿងក្រអូបបានន័យថាជាធូបក្តីជាទឹកអប់ក្តីដាក់
ឲ្យក៏អូបនៅកន្លែងហ្នឹងឬក៏ផ្កាក៏បានដូចផ្កាឈូកដែលលើកមកអញ្ចឹងហើយមួយទៀត lit candles ឬក៏ light candle ពាក្យសាមញ្ញធម្មតាតែអ្នកអតីតកាល lit candles បានន័យថាអុជទៀនបាទអុជទៀនបាទធ្វើម៉េចអុជប្រទីបឲ្យភ្លឺពេញវត្តអារាមអញ្ចឹងទៅបាទអូខេទាំងអស់នេះគឺជាអ្វីដែលយើងគួរតែយល់ដឹងពីបុណ្យមាឃបូជាបាទអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាដែលជាអ្នកកាន់ពុទ្ធសាសនាបានយល់ដឹងពីបុណ្យមាឃបូជាក៏ដូចជាបានរៀនភាសាអង់គ្លេសជាមួយខ្ញុំសង្ឃឹមជឿជាក់ថាមេរៀនមួយនេះមានប្រយោជន៍ច្រើនបាទទី1ជាមេរៀនភាសាអង់គ្លេសឲ្យបងប្អូនបានចេះពាក្យថ្មីផងហើយទី2ក៏ជាការដាស់តឿនសតិស្មារតីមួយថាចិត្តដល់ថ្ងៃបុណ្យមាឃបូជាហើយអញ្ចឹងកុំភ្លេចនាំគ្នាទៅធ្វើបុណ្យមាឃបូជាទាំងអស់គ្នាដោយមានធ្វើម៉េចឲ្យចិត្តជ្រះថ្លាអញ្ចឹងទៅមានផ្កាទៅបូជាព្រះហើយនឹងគ្រឿងកោបគ្រឿងអីបូជាហើយមួយទៀតក៏មានទៀនអុជបំភ្លឺហើយដើរបតិសិនធ្វើម៉េចសូត្រធម៌សូត្រអីទៅឲ្យជ្រះថ្លាសប្បាយចិត្តខ្លួនឯងដើម្បីរីករាយខ្លួនឯងហើយក៏ចែកសេចក្តីសុខនឹងដល់អ្នកដទៃទៀតអូខេបាទអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះមានប្រហែលប៉ុណ្ណឹងបាទអរគុណច្រើនសម្រាប់ការតាមដានសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសាយើងជារៀងរហូតមកបាទជាពិសេសអរគុណសម្រាប់ការតាមដានសិក្សាវីដេអូមេរៀនមួយនេះតាំងពីដើមដល់ចប់ផងដែរបាទសូមគោរពលាបាទ